បច្ចុប្បន្ននិស្សិតថ្នាក់បរិញ្ញាបត្រមានតែ 10% ប៉ុណ្ណោះដែលរៀនជំនាញ Digital នៅទូទាំងប្រទេសកម្ពុជានេះគឺជាការបញ្ជាក់របស់លោកបណ្ឌិតតាំងងូនីអគ្គនាយកនៃអគ្គនាយកដ្ឋានសេដ្ឋកិច្ច Digital ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅក្នុងកម្មវិធី Fresh Business របស់បណ្ដាញព័ត៌មាន Fresh News បណ្ឌិតតាំងងូលីអគ្គនាយកនៃអគ្គនាយកដ្ឋានសេដ្ឋកិច្ច Digital ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានលើកឡើងថាបច្ចុប្បន្ននេះនិស្សិតនៅកម្ពុជាមានប្រមាណ 200,000 នាក់ដែលបាននិងកំពុងសិក្សាថ្នាក់បរិញ្ញាបត្រក្នុងនោះមានតែ 10% ប៉ុណ្ណោះដែលចាប់ជំនាញ Digital សិក្សានៅទូទាំងប្រទេសកម្ពុជាខណៈរាជរដ្ឋាភិបាលមានផែនការបណ្ដុះបណ្ដាលជំនាញនេះឲ្យកាន់តែថែមទៀតដើម្បីរួមចំណែកបំពេញតម្រូវការកម្លាំងពលកម្មជំនាញ Digital នៅក្នុងទីផ្សារការងារទោះបីជាយ៉ាងនេះក្តីលោកលើកឡើងថាក្នុងចំណោម 10% នោះมันបានបញ្ចប់ការសិក្សាជំនាញ Digital ទាំងអស់នោះទេដោយអ្នកខ្លះបានបញ្ចប់ការសិក្សានិងមួយចំនួនទៀតបានផ្លាស់ប្ដូរជំនាញបណ្ឌិតតាំងងួនលីបានលើកឡើងបែបនេះនៅក្នុងកម្មវិធី Fresh Business ពិភាក្សាលើប្រធានបទទូនាទីនៃសេដ្ឋកិច្ច Digital លើការអភិវឌ្ឍកម្ពុជាបើតាមលោកតាំងងួនលីមកទល់ពេលនេះมันទាន់មានរបាយការណ៍វាស់វែងពីកម្រិតយល់ដឹងរបស់ពលរដ្ឋកម្ពុជាលើជំនាញ Digital នៅឡើយទេតែយ៉ាងណាបើយោងតាមរបាយការណ៍របស់UNDP នៅឆ្នាំ2020ដែលធ្វើការអង្កេតលើអក្ខរកម្ម Digital ក្នុងចំណោមសិស្សនិស្សិតកម្រិតវិទ្យាល័យនិងសាកលវិទ្យាល័យនិងយុវជនដែលកំពុងបម្រើការនៅតាមបណ្ដាស្ថាប័នមួយចំនួនមានប្រមាណ 49% ដែលចេះជំនាញ Digital ជាមូលដ្ឋានហើយការស្ទង់មតិបន្ទាប់ទៀតឃើញថាយុវជនប្រមាណ 30% ដែលចាប់អារម្មណ៍រៀនជំនាញ Digital ហេតុនេះគឺជាឱកាសល្អមួយដែលកម្ពុជាគួរតែចាប់យកឱកាសនេះក្នុងការពង្រឹងចំណេះដឹងបន្ថែមទៀតដល់ប្រជាពលរដ្ឋលោកបានឲ្យដឹងផងដែរថារាជរដ្ឋាភិបាលតាមរយៈក្រសួងព្រៃសនីនិងទូរគមនាគមន៍ទើបតែបានដាក់ចេញនូវផែនទីបង្ហាញផ្លូវអភិវឌ្ឍជំនាញ Digital ដោយក្នុងនោះបានកំណត់ថានៅត្រឹមឆ្នាំ2035កម្ពុជានឹងបញ្ជូននិស្សិតទៅបន្តការសិក្សាថ្នាក់ក្រៅឧត្តមសិក្សាលើជំនាញ Digital នៅបរទេសឲ្យបាន 10,000 នាក់និងនិស្សិតដែលចាប់ជំនាញ Digital ត្រូវតែស្ថិតក្នុងរង្វង់ 15% នៃសិស្សដែលបញ្ចប់ថ្នាក់ទី12ហើយចាប់ពីឆ្នាំ2028ដល់ឆ្នាំ2031និស្សិតដែលចាប់ជំនាញ Digital នឹងកើនឡើងដល់ 20% និងចាប់ពីឆ្នាំ2032ដល់ឆ្នាំ2035កើនឡើង 25% បាទសូមអរគុណចំណុចនេះមានរដ្ឋសំខាន់ណាស់បាទមែនទេខ្ញុំចង់បញ្ជាក់បន្ថែមថាយើងមិនទាន់មានរបាយការណ៍ឬតួលេខមួយវាស់វែងថាកម្រិតយល់ដឹង Digital របស់ប្រជាពលរដ្ឋកម្ពុជាទាំងមូលប្រមាណទេពួកយើងមានរបាយការណ៍ដែរប៉ុន្តែបាច់តឡាយថាដល់កងកងខ្ញុំចង់ជំរាបថាបើយើងមើលរបាយការណ៍របស់ UNDP ដែលធ្វើលើអក្ខរកម្ម Digital នៅឆ្នាំ2020ប៉ុន្តែគាត់ធ្វើនៅក្នុងក្រុមមនុស្សជាសិស្សនៅវិទ្យាល័យនិស្សិតសាកលវិទ្យាល័យហើយនឹងបុគ្គលឬក៏នយោជកដែលធ្វើការនៅស្ថាប័នវ័យក្មេងហ្នឹងគាត់រកឃើញថា 49% ចេះ Digital ជាមូលដ្ឋានណានិយាយថាអាចប្រើប្រាស់ Digital ឲ្យបានតែម្ដងបាទហើយដែលឡាយអ្វីដែលលោកសិដ្ឋាបានលើកឡើងមិញនេះជារបាយការណ៍ក្រោយដែលគាត់ធ្វើតែក្នុងទាំងកោមនេះតែតែគាត់ចង់រៀនជំនាញ Digital ប្រហែល 30% ដល់ 30% ហ្នឹងណាបាទអញ្ចឹងហើយបានជាយើងត្រូវយល់ថាមែនទែនទៅយើងអាចមានច្រើនជាងហ្នឹងតើអាចច្រើនជាងហ្នឹងខ្ញុំអាចមានតម្លៃបឋមថាបើគិតពីពលរដ្ឋទូទៅតែម្ដងប្រហែលជាខ្ទង់ 40% ដែរបាទប៉ុន្តែតួលេខហ្នឹងនៅទីជាក់ធៀបមួយបណ្ដាប្រទេសវត្តជាដើមប៉ុន្តែក្នុងស្ថានភាពប្រទេសកម្ពុជាបច្ចុប្បន្នយើងគួរតែចាប់យកឱកាសហ្នឹងហើយពង្រឹងចំណេះដឹងបឋមទៅដល់ប្រជាពលរដ្ឋយើងតាមរយៈអញ្ចឹងបាទអាហ្នឹងជារឿងទី1ដែលចង់បញ្ជាក់ជាផែនការវែងឆ្ងាយតែម្ដងថ្មីៗនេះរដ្ឋាភិបាលតាមរយៈក្រសួងពាណិជ្ជកម្មទូរគមនាគមន៍បានដាក់
យើងហៅថាផែនទីបង្ហាញផ្លូវក្នុងការបត់ជំនាញ digital នៅក្នុងនោះលោកបានដាក់កម្រិតថាត្រឹមឆ្នាំ2035ហ្នឹងយើងនឹងត្រូវបញ្ជូននិស្សិតទៅបរទេសទៅយើងថ្នាក់ក្រោយឧត្តមសិក្សាថាថ្នាក់កម្រិតចាប់ពីអនុបណ្ឌិតឧត្តមឡើងហ្នឹងឲ្យបាន 10,000 នាក់បាទក្នុងរយៈពេលពីនឹងរហូតដល់2035យើងមានរំដាស់តិចមែនបាទតែមុន10,000នាក់ច្រើនណាស់ pool ហ្នឹងណាបាទហើយនឹងនិស្សិតដែលចូលរៀនជំនាញ digital ត្រូវតែម្ដុំប្រហែលជាតាមឆ្នាំតាមដំណាក់កាលពីឆ្នាំ2024ដល់2027ឲ្យមាន 15% នៃនិស្សិតដែលបញ្ចប់ខ្ញុំសរសើរទូរយៈភូមិទាំងអស់គាត់អាច 15% អាចចូលទៅរៀនវិស័យ digital ហើយចាប់ពីឆ្នាំ2028ដល់2031អាចឡើងដល់ 20% ហើយពី2032ដល់ 35 ឡើងដល់ 25% ត្រង់នេះខ្ញុំចង់ជំរាបថាជាតួលេខតែម្ដងយើងមាននិស្សិតប្រហែលជាខ្ទង់ជារួមមក 200,000 នេះបច្ចុប្បន្ននេះប្រទេសកម្ពុជាហ្មងដែលកំពុងតែរៀនថ្នាក់បញ្ញាបត្រគ្រប់មុខជំនាញទាំងអស់ហើយ 200,000 នេះជាលេខមួយអញ្ចឹងក្នុងហ្នឹងត្រឹមតែយើងនិយាយហ្នឹងគឺ 10% នៃ 200,000 ហ្នឹងគឺរៀនជំនាញ Digital បាទហើយប៉ុន្តែមិនប្រកាសថាពួកគាត់នឹងរៀនទៅចុងក្រោយទៅចប់ទាំង 10% តែវាអាចជួសចដាមអញ្ចឹងណាអាចគាត់អាចជប់ការសិក្សាឬក៏ផ្លាស់ប្ដូរជំនាញចដាមអញ្ចឹងមែនទេទៅយើងមានផែនការឲ្យទៅហើយជារដ្ឋាភិបាលហ្នឹងថាដូចខ្ញុំបញ្ជាក់ជូនមកអញ្ចឹងហើយក្នុងមួយដំណាក់កាលគឺយើងត្រូវបណ្ដុះបណ្ដាលចង់ថាជាអ្នកដែលចង់រៀនជំនាញជាវិជ្ជាជីវៈជា TVET ណាបាទតាមដែលគេតាមរបាយការណ៍គឺថាត្រូវឲ្យបាន3ឆ្នាំដំបូងហ្នឹងគឺ5,000 3ឆ្នាំក្រោយទៀតហ្នឹងក៏5,000ហ្នឹងទៅគេក៏5,000ដែរចាំបញ្ជាក់យ៉ាងដើម្បីរួមចំណែកបំពេញតម្រូវការនៃការប្រើប្រាស់កម្លាំងពលកម្មឌីផងទៅក្នុងទីផ្សារបាទរីករាយជាមួយនឹង Flash Sale Promotion ពីបរិយាមេកុងឡែនដល់ជូនយ៉ាងពិសេសត្រឹមតែខែកក្កដាតែប៉ុណ្ណោះ